សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកសិក្សាពីប្រយោគជាភាសាអង់គ្លេសអំពីការទិញអីវ៉ាន់ថាតើយើងគួរនិយាយបែបណាទៅកាន់អ្នកលក់ឬក៏និយាយបែបណាមកកាន់អ្នកទិញអូខេតោះយើងទៅមើលទាំងអស់គ្នានៅពេលដែលយើងចង់ទិញអ្វីមួយតើជាភាសាអង់គ្លេសគេនិយាយបែបម៉េចអញ្ចឹងអង់គ្លេសគេនិយាយថា I want to buy something I want to buy something ខ្ញុំចង់ទិញអ្វីមួយ I want to buy យើងប្រែថាខ្ញុំចង់ទិញ something អ្វីមួយ I want to buy something I want to buy something ពេលដែលយើងទៅដល់កន្លែងលក់អីវ៉ាន់ហើយអ្នកលក់សួរយើងថាតើអ្នកទិញអ្វីអញ្ចឹងយើងអត់តន់ឆ្លើយថាយើងទិញអ្វីទេយើងឆ្លើយថាខ្ញុំមើលសិនអញ្ចឹងយើងអាចនិយាយជាអង់គ្លេសបានថា I'm just looking I'm just looking ខ្ញុំមើលសិន I'm just looking ខ្ញុំមើលសិនឧទាហរណ៍ថាយើងចង់ទិញស្បែកជើងអញ្ចឹងយើងអត់តន់ទិញទេតែយើងសុំគេមើលសិនយើងនិយាយថាខ្ញុំអាចមើលវានេះបានទេអញ្ចឹងអង់គ្លេសយើងនិយាយថា Can I see this Can I see this តើខ្ញុំអាចមើលវានេះបានទេ Can I see this Can I see this ខ្ញុំចង់ទិញស្បែកជើងមួយគូនេះតើអ្នកលក់វាទេអញ្ចឹងយើងនិយាយជាភាសាអង់គ្លេសថា Do you sell this Do you sell this តើអ្នកលក់វានេះទេ Do you sell យើងប្រែថាតើអ្នកលក់វាទេ This យើងប្រែថានេះ Do you sell this Do you sell this ជាធម្មតាយើងទៅទិញអីវ៉ាន់យើងមិនអាចថាយើងទៅភ្លាមយើងមើលហើយយើងត្រូវចិត្តភ្លាមទេអញ្ចឹងខ្ញុំលើកឧទាហរណ៍ថាយើងទៅទិញស្បែកជើងចុះអញ្ចឹងវាមានពណ៌ខ្មៅមានពណ៌សមានពណ៌អីផ្សេងទៀតហើយយើងពេញចិត្តអាពណ៌សនេះអញ្ចឹងយើងនិយាយជាអង់គ្លេសយើងនិយាយថាម៉េចអញ្ចឹងយើងថាខ្ញុំចូលចិត្តមួយនេះ I like this one I like this one ខ្ញុំចូលចិត្តមួយនេះ I like យើងប្រែថាខ្ញុំចូលចិត្ត this one ប្រែថាមួយនេះ I like this one I like this one ខ្ញុំមិនចូលចិត្តមួយនោះទេខ្ញុំចូលចិត្តមួយនេះជាងអញ្ចឹងយើងនិយាយជាភាសាអង់គ្លេស I didn't like this one I didn't like this one ខ្ញុំមិនចូលចិត្តមួយនោះទេ I didn't like យើងប្រែថាខ្ញុំមិនចូលចិត្ត that one មួយនោះ I didn't like this one I didn't like this one នៅពេលដែលយើងដើរទិញអីវ៉ាន់យើងមើលអាប្រភេទដែលយើងចង់ទិញហ្នឹងយើងចង់និយាយថានេះមើលទៅវាល្អអញ្ចឹងយើងនិយាយជាភាសាអង់គ្លេសយើងនិយាយថា This looks good This looks good នេះមើលទៅល្អ This looks យើងប្រែថានេះមើលទៅ good ល្អ This looks good This looks good នេះស្អាតណាស់ខ្ញុំពេញចិត្តមួយនេះអញ្ចឹងយើងចង់និយាយជាភាសាអង់គ្លេស This is nice This is nice នេះស្អាតណាស់ This is យើងប្រែថានេះ nice ប្រែថាស្អាតណាស់ This is nice This is nice នៅពេលដែលយើងចង់និយាយភាសាអង់គ្លេសទៅកាន់អ្នកលក់ថាខ្ញុំត្រូវការមួយនេះតើយើងនិយាយបែបម៉េចអញ្ចឹងយើងអាចនិយាយជាភាសាអង់គ្លេសបានថា I need this I need this ខ្ញុំត្រូវការមួយនេះឬក៏យើងអាចនិយាយបានថាខ្ញុំត្រូវការវា I need this I need this I need យើងប្រែថាខ្ញុំត្រូវការ this យើងប្រែថាមួយនេះឬមួយក៏វា I need this I need this ចុះនៅពេលដែលយើងមិនត្រូវការមួយនេះទេយើងចង់និយាយជាភាសាអង់គ្លេសយើងនិយាយថាម៉េចខ្ញុំមិនត្រូវការមួយនេះទេជាភាសាអង់គ្លេស I don't need this I don't need this ខ្ញុំមិនត្រូវការមួយនេះទេ I don't need យើងប្រែថាខ្ញុំមិនត្រូវការ this មួយនេះ I don't need this I don't need this អូខេឥឡូវខ្ញុំលើកយកប្រយោគពាក់ព័ន្ធជាមួយនឹង
ការសួរតម្លៃម្ដងតើយើងនិយាយជាភាសាអង់គ្លេសយើងនិយាយបែបម៉េចខ្លះអូខេតើមួយនេះតម្លៃប៉ុន្មានឬមួយក៏តើវានេះថ្លៃប៉ុន្មាន How much is this How much is this តើមួយនេះតម្លៃប៉ុន្មាន How much How much យើងប្រែថាតម្លៃប៉ុន្មាន How much is this How much is this តើមួយនេះតម្លៃប៉ុន្មានតើទាំងនេះថ្លៃប៉ុន្មានឬក៏តើទាំងនេះតម្លៃប៉ុន្មាន How much are these How much are these តើទាំងនេះថ្លៃប៉ុន្មាន How much យើងប្រែថាថ្លៃប៉ុន្មានឬក៏តម្លៃប៉ុន្មាន are these ទាំងនេះ How much are these How much are these ឧទាហរណ៍ថាយើងទៅទិញស្បែកជើងហើយយើងសួរអ្នកលក់ថាតើស្បែកជើងនេះមានតម្លៃប៉ុន្មានហើយអ្នកលក់ឆ្លើយថាស្បែកជើងនេះមួយគូ50ឬមួយក៏$60អញ្ចឹងណាហើយយើងនិយាយថាវាថ្លៃណាស់អញ្ចឹងយើងនិយាយជាភាសាអង់គ្លេស It's too expensive It's too expensive វាថ្លៃពេកឬមួយក៏វាថ្លៃណាស់ It's too expensive expensive យើងប្រែថាថ្លៃ It's too expensive ប្រយោគមួយមុនវាថ្លៃពេកឬមួយក៏វាថ្លៃណាស់ចុះដល់ពេលវាថោកជាភាសាអង់គ្លេសយើងនិយាយបែបម៉េចវាថោកជាភាសាអង់គ្លេសយើងនិយាយបានថា It's cheap It's cheap វាថោក It's cheap cheap យើងប្រែថាថោក It's cheap It's cheap ឥឡូវតម្លៃថ្លៃតម្លៃថោកយើងដឹងនិយាយជាភាសាអង់គ្លេសបែបម៉េចហើយវាថ្លៃយើងនិយាយអង់គ្លេស It's too expensive វាថោក It's cheap ចុះនៅពេលដែលយើងចង់និយាយថាតម្លៃសមរម្យតើអង់គ្លេសនិយាយបែបម៉េច That's affordable That's affordable តម្លៃសមរម្យឬមួយក៏តម្លៃដែលអាចទទួលយកបាន That's affordable That's affordable affordable នេះខ្ញុំប្រែថាតម្លៃសមរម្យឬមួយក៏ដែលអាចទទួលយកបាន That's affordable Thanks everyone បាទជួបគ្នានៅវីដេអូក្រោយសូមអរគុណសូមជម្រាបលា